យល់គ្នាស្ដាប់តើវាអត់មានការយោគយល់ទេទេនឹងប្រជាធិបតេយ្យវាអញ្ចឹងដូចនៅអាមេរិកដូចនៅអាមេរិកណាដូចនៅអាមេរិកនៅអាមេរិកសប្ដងក្រោយការបោះឆ្នោតឆ្នាំ2016ណាលោកដូណាល់ជេត្រាំក៏ជាប់ឆ្នោតពេលបោះឆ្នោតអត់មានគ្នារបស់ដូណាល់ត្រាំនឹងទៅកាន់ប្រអប់ឆ្នោតទេប្រអប់ឆ្នោតកាន់កាប់ដោយគណៈកម្មការរៀបចំការបោះឆ្នោតអាមេរិកហើយគណៈកម្មការរៀបចំការបោះឆ្នោតអាមេរិកហ្នឹងណាមានគណៈកម្មការមូលដ្ឋានគណៈកម្មការក្រុងខេត្តនិងរដ្ឋហើយគណៈកម្មការនឹងអត់សហការគ្នាទេគឺគេធ្វើកិច្ចការទៅតាមមណ្ឌលអញ្ចឹងមិនងាយពុករលួយទេការរៀបចំការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាមិនងាយនឹងពុករលួយដាច់ខាតបន្តមកទៀតរបៀបបោះឆ្នោតនៅប្រទេសអាមេរិករបៀបបោះឆ្នោតនៅប្រទេសអាមេរិកប្រអប់ឆ្នោតអត់ឯកសណ្ឋានទេនៅញូវយ៉កគេបោះនឹងម៉ាស៊ីននៅមេរីឡែនគេបោះនឹងក្រដាសនៅកន្លែងខ្លះគេបោះនឹងម៉ាស៊ីនចុចមានកន្លែងខ្លះគេបោះម៉ាស៊ីន scan មានកន្លែងខ្លះគេបោះម៉ាស៊ីនធម្មតាកណ្ដាប់សបស្លឹកឆ្នោតហើយតម្លាក់ដូចនៅស្រុកខ្មែរគ្រប់មណ្ឌលទាំងអស់គ្រប់ខណ្ឌគ្រប់ខេត្តគ្រប់រដ្ឋទាំងអស់នៅក្នុងសហរដ្ឋអាមេរិករបៀបបោះឆ្នោតអត់ដូចគ្នាទេហើយគណៈកម្មការរៀបចំការបោះឆ្នោតធ្វើកិច្ចការតិតីពីគ្នាអញ្ចឹងមិនងាយអ្នកណាបន្លំសញ្ញាឆ្នោតនឹងឲ្យខូចទេចរន្តបោះឆ្នោតសហរដ្ឋអាមេរិកនឹងវាមានការបន្លំបានប៉ុន្តែវាមិនងាយនឹងកែប្រែលទ្ធផលបានទេពីព្រោះការរៀបចំការបោះឆ្នោតសហរដ្ឋអាមេរិកវាមានឯករាជ្យភាពហើយវាមានឋានៈដែលការពារមិនឲ្យមានអំពើពុករលួយរួមមួយមិនងាយអ្នកណាធ្វើពុករលួយទេដល់លោកស្រី Hillary Clinton បោះឆ្នោតចាញ់លោក Trump ស្រាប់តែពួកអ្នកគាំទ្រលោក Hillary Clinton លោកស្រី Hillary Clinton ចោទប្រកាន់ថារុស្ស៊ីវាមកខុបខិតដើម្បីឲ្យលោក Trump ឈ្នះឆ្នោតខ្ញុំសូមជំរាបខ្ញុំរស់នៅអាមេរិកអត់មានរុស្ស៊ីណាមកខុបខិតបានទេពីព្រោះអាប្រព័ន្ធបោះឆ្នោតណាអាប្រព័ន្ធបោះឆ្នោតអារបៀបបោះឆ្នោតអារបៀបគ្រប់គ្រងការបោះឆ្នោតអារបៀបរាប់សញ្ញាឆ្នោតអារបៀបផ្សាយសញ្ញាឆ្នោតនៅស្រុកអាមេរិកនេះมันងាយណាมันងាយអ្នកណាមកធ្វើឲ្យលទ្ធផលនៃការបោះឆ្នោតប្រទេសនៅដីនឹងដូរបានទេมันងាយដាច់ខាតมันងាយពាក្យថាมันងាយមានន័យថា 99.9% ងាយអាណាធ្វើបានទេបន្តមកទៀតបើប្រើប្រព័ន្ធកុំព្យូទ័រដើម្បីហែកស្ថានីយ៍បោះឆ្នោតក៏ហែកមិនបាន
ពីព្រោះអាស្ថានីយ៍បោះឆ្នោតខ្លះវាបោះម៉ាស៊ីនអាស្ថានីយ៍បោះឆ្នោតខ្លះវាបោះដៃគ្មានកុំព្យូទ័រមកពីឋានប្រអិនណាអាចមកហែកស្ថានីយ៍បោះឆ្នោតបានទេ So there is no such a thing as electronic hacking and turn outthe election in America to the other way អត់មានទេលទ្ធផលនៃការបោះឆ្នោតសហរដ្ឋអាមេរិកមិនងាយដូរទេមិនងាយអ្នកណាដូរទេប្រព័ន្ធដែលគេរៀបនឹងបើប្រៀបធៀបទៅនឹងប្រព័ន្ធអង់គ្លេសណាប្រៀបធៀបទៅនឹងប្រព័ន្ធបារាំងប្រៀបធៀបទៅនឹងប្រព័ន្ធអាល្លឺម៉ង់សហរដ្ឋអាមេរិកមានការលំបាកឲ្យស្មុគស្មាញនឹងកែលទ្ធផលការបោះឆ្នោតនឹងរាប់ទៅដល់មលានដងមិនងាយអ្នកណាកែបានទេចុះហេតុដូចម្ដេចបានជាខាងលោកស្រី Hillary Clinton ធ្វើការចោទប្រកាន់រហូតដល់ទៅជាមានការស៊ើបអង្កេតម៉េចណាម៉េចបានជាធ្វើការចោទប្រកាន់រហូតដល់មានការស៊ើបអង្កេតរហូតដល់2ឆ្នាំអត់ទាន់ចប់ពីព្រោះអំពើពុកអលួយនៅក្នុងរដ្ឋធានី Washington និងថាកែនយោបាយគេចង់ប្រើប្រាស់ការស៊ើបអង្កេតនឹងដើម្បីបំផ្លាញកេរ្តិ៍ឈ្មោះនិងសក្តានុពលភាពរបស់លោកត្រំយល់ទេពីព្រោះអអ្នកចាញ់នឹងវាអស់លុយច្រើនពេកទី1តាមការសន្និដ្ឋានក្រៅផ្លូវការគណៈកម្មាធិការឃោសនាបោះឆ្នោតខាងលោកស្រី Clinton មានការខាតបង់រហូតដល់$40,000នឹងគឺជាចំនួនទឹកប្រាក់ដែលគេសន្និដ្ឋានក្រៅផ្លូវការ4 billion dollarsបន្ទាប់មកទៀតមានការខូចខាតធំធំដីទៀតដែលតាក់ទងនឹងថកែនយោបាយប៉ុន្តែការខូចខាតលុយកាក់រាប់ពាន់លានដុល្លារมันធ្ងន់ធ្ងរដល់ការខូចខាតគណិតទេដូច្នេះហើយជ័យជំនះរបស់លោកដូណាល់ជេត្រាំឆ្នាំ2016คล้ายទៅជាការខូចខាតរបស់ថកែនយោបាយធំធំហើយនឹងជើងអ្នកប្រាជ្ញរាជបណ្ឌិតហើយនឹងជើងចាស់ធំធំនៅក្នុងសហរដ្ឋអាមេរិករាប់ម៉ឺនរាប់សែនអ្នកមានការខូចខាតដោយសារការខូចខាតនឹងវាคล้ายទៅជារណសិរ្សរោគរួមមួយអ្នកដែលខូចខាតដោយសារលោកត្រំនោះគេបានគៀកដៃគ្នាគេបានគៀកដៃគ្នាបង្កើតរណសិរ្សរោគរួមមួយជា United Front Policy គឺគេដាក់ទឹះវាស្រាច់គេថាត្រូវបំផ្លាញដូណាល់ជេត្រំឲ្យអាលីយបាត់ពីលើលោកនេះទៅនៅពេលដែលខាងប្រឆាំងនោះខ្ញុំប្រាប់ណាអ្នកដែលប្រឆាំងនឹងលោកត្រំអាគណៈបក្សសាធារណរដ្ឋខ្លួនឯងក៏ប្រឆាំងអាពួកស្ដាំក៏ប្រឆាំងអាពួកឆ្វេងក៏ប្រឆាំងអាពួកដេម៉ូក្រាតក៏ប្រឆាំងពីព្រោះខាងស្ដាំហើយនិងខាងសាធារណរដ្ឋគេថាអាត្រមនេះមកខ្ចីផ្ទះគេនៅទេគេអត់ទទួលស្គាល់លោកត្រមនឹងជាគ្នាគេទេគេថាអានេះមកនៅផ្ទះអញបាំងឆ័ត្រថាសាធារណរដ្ឋឈ្នះឆ្នោត
អញអត់ទទួលស្គាល់ឡើយទេអញ្ចឹងគណៈបក្សសាធារណរដ្ឋហ្នឹងគេបំផ្លាញគេបំផ្លាញលោកត្រមចោលមានចាំមិនខ្មោចខ្មោច John McCain ណាអ្នកណាក៏ដឹងដែរអ្នកណាក៏ដឹងដែរថាលោក John McCain ជាសាធារណរដ្ឋមិនចឹងលោក John McCain ណាលោក Senator John McCain ដែលទៅស្លាប់ទៅណាដែលវះខួរក្បាលទៅ complication រឿងកងសែរឿងមហារីកហ្នឹងគាត់ស្លាប់ណាលោក McCain គឺជាអ្នកនយោបាយជើងចាស់ហើយជាអ្នកនយោបាយជាន់ខ្ពស់នៃគណៈបក្សសាធារណរដ្ឋរហូតដល់ថ្ងៃលោក John McCain ស្លាប់ទៅគាត់ប្រឆាំងដាច់ខាតនឹងលោកត្រមអត់ឲ្យលោកត្រមស្រួលទេគាត់រៀបចំទាំងអស់គាត់រហូតដល់យកឯកសារคล้ายๆបញ្ចេញទៅដើម្បីបំផ្លាញលោកត្រមចោលហើយគាត់ជាសាធារណរដ្ឋណាណាហើយបើលោកអ្នកអត់ស្គាល់លោក John McCain ដោយខ្ញុំស្គាល់លោក John McCainតែខ្ញុំមិនអាចនិយាយអីប្រាប់បានទេពីព្រោះមានខ្មែរខ្លះគេថាគេស្គាល់ John McCain ហ្នឹងវាខ្លាំងអីចឹងណាខ្ញុំអ្នកបោះឆ្នោតឲ្យ McCain នៅពេលដែល McCain រាន់ជាមួយនឹងស្រីម្នាក់នៅ Alaska ខ្ញុំហ្នឹងអ្នកបោះឆ្នោតគាត់ខ្ញុំហ្នឹងអ្នកស្រឡាញ់គាត់តែក្រោយមកខ្ញុំដឹងកិច្ចយៅនយោបាយគាត់ខ្ញុំស្ដោះទៅមាត់ដល់ចេញចឹងហើយពេលគាត់ស្លាប់នេះខ្ញុំអត់មាននិយាយពាក្យមួយម៉ាត់ទេខ្ញុំនៅស្ងៀមពេលពោះនយោបាយស្រុកអាមេរិកវាធំណាស់ទុកឲ្យគេធ្វើទៅគ្រាន់តែយកខួរក្បាលមួយដាក់នៅក្នុងសង្គមអាមេរិកឲ្យដឹងកុំឲ្យភ្លើពេកណាចឹងគណៈបក្សសាធារណរដ្ឋហ្នឹងណាអ្នកដែលជើងចាស់ខ្លាំងខ្លាំងគេអត់ចូលចិត្តត្រមទេគេរួមដៃគ្នាបំផ្លាញឥឡូវវិលមករឿងប្រជាធិបតេយ្យវិញកុំឲ្យវាវែងឆ្ងាយពេកខ្ញុំមិនចង់និយាយរឿងអាមេរិកឲ្យលោកអ្នកស្ដាប់ទេពេលព្រោះវាមានអ្នកខ្មែរខ្លះគេពេបជ្រាយគេថាមិនដឹងឯងអាចក្តោឲ្យទេចេះដឹងអីរឿងអាមេរិកអីអ្នកឯងអាចក្តោតែឯងទៅប៉ុន្តែខ្ញុំមិនបានអាចក្តោជាមួយអ្នកឯងទេខ្ញុំពិតជាយកចិត្តទុកដាក់ជីវិតពួកខ្ញុំស្រឡាញ់អាមេរិកណាស់ក្រៅពីមាតុភូមិកម្ពុជាប្រទេសអាមេរិកគឺជាប្រទេសខ្ញុំស្រឡាញ់ណាណាជាប្រទេសដែលខ្ញុំស្រឡាញ់ណាអញ្ចឹងខ្ញុំមិនមែនរស់នៅជាបញ្ញាក្អែកទេខ្ញុំរស់នៅជាការយល់ដឹងរបស់ខ្ញុំឥឡូវចូលដល់ប្រជាធិបតេយ្យដោយសារតែលោកត្រមនឹងគាត់ជាប់ឆ្នោតឆ្នាំ2016ហើយគេមិនសុខចិត្តពាក្យថាមិនសក់ចិត្តគឺមិនយោគយល់សពថ្ងៃនេះណាអ្នកដែលមិនចូលចិត្តលោកត្រមគេអត់យោគយល់ទេស្ដាប់ឲ្យបានបងប្អូនអ្នកដែលមិនចូលចិត្តលោកត្រមគេអត់យោគយល់ទេអញ្ចឹងបានជានយោបាយសហរដ្ឋអាមេរិកនឹងឈានដល់ដំណាក់កាលដែលវាអត់មានការយោគយល់ខ្ញុំប្រាប់អ្នកដែលអត់ចូលចិត្តលោកត្រមគេប្រើប្រាស់ប្រាក់រាប់ម៉ឺនលានដុល្លារហើយនឹងកម្លាំងនយោបាយទាំងអស់របស់គេដើម្បីផ្ដួលលោកត្រមមិនឲ្យចាប់អាណត្តិទេ
សូម្បីតែម៉ោងដែលខ្ញុំនិយាយនេះខ្ញុំនៅតែមានការភ័យខ្លាចទោះបីសហរដ្ឋអាមេរិកឈានដល់កាលសម័យដែលគេមិនបាញ់ប្រធានាធិបតីចោលស្ដាប់ឲ្យបានណាខ្ញុំនិយាយឲ្យច្បាស់សម័យកាលនយោបាយអាមេរិកវាឈានទៅដល់សម័យកាលមួយដែលគេឈប់បាញ់ប្រធានាធិបតីចោលតែខ្ញុំនៅដាក់ដៃផ្ទាត់អញ្ចឹងខ្ញុំថាអាចគេបាញ់ប្រធានាធិបតីចោលពេលពោះកម្លាំងដែលបំផ្លាញលោកត្រំគឺសុំខ្លាចហ្មងគឺសុំគឺគេស្អប់ណាស់គេត្រូវតែបំផ្លាញចោលមិនអោយចប់អនាគតណារយៈកាល2ឆ្នាំមកនេះគេប្រើសពសារពើឲ្យរបៀបដែលគេប្រើប្រឆាំងត្រំនៅមានរាប់ម៉ឺនយ៉ាងទៀតអូខេអញ្ចឹងប្រជាធិបតេយ្យ Democracy in America arriving at the stage of intolerance when there is no tolerance there is no democracy មានន័យថាកាលណាយើងឈានចូលដល់ដំណាក់កាលមួយដែលភាគីទាស់គ្នាលែងយោគយល់គ្នាអានោះអស់ប្រជាធិបតេយ្យអញ្ចឹងខ្ញុំចង់ជំរាបថាមិនមែនតែរឿងសពខ្មែរទេបងប្អូនសពអាមេរិកប្រជាធិបតេយ្យសពថ្ងៃចូលប៉ែតហើយស្ដាប់ឲ្យបានណាស្ដាប់ឲ្យបានឲ្យយល់ប្រជាធិបតេយ្យនៅអាមេរិកណា Democracy in America is now very weak ខ្ញុំមិនប្រើភាសាអង់គ្លេសថាចូលប៉ែតទេប៉ិនវាចូលប៉ែតហើយបើសិនណាជាអត់មាន restoration of tolerance បើសិនណាជាគ្មានការយោគយល់គ្នាវិលត្រឡប់មកវិញទេប្រជាធិបតេយ្យសហរដ្ឋអាមេរិកងាប់បាត់មហាអំណាចក៏ងាប់ដែរបងប្អូនអញ្ចឹងសំខាន់ណាស់អា tolerance សំខាន់ណាស់អារឿងយោគយល់គ្នាហ្នឹងបើមិនយោគយល់គ្នាទេងាប់ហ្មងឧបមាខ្ញុំឲ្យ scenario ខ្ញុំមិនហ៊ាននិយាយជាភាសាអង់គ្លេសទេពីព្រោះសុំបីតានិយាយក៏មានសមាជិកភាពគេបំផ្លាញមិនឲ្យនិយាយដែរអើបើយើងជាខ្មែរម្នាក់ដូចសុកសគុណអីនិយាយទៅវាអត់មានវាអត់មានឥទ្ធិពលលើសង្គមប្រហែលជាគេឲ្យខ្ញុំនិយាយពីព្រោះសហរដ្ឋអាមេរិកគេឲ្យសេរីភាពចំពោះអ្នកណានិយាយដែលអត់ប៉ះពាល់ដែលអត់ចេះឥទ្ធិពលសង្គមតែបើនិយាយប៉ះពាល់សង្គមគេបេះស្លាប់គេបំផ្លាញចោលហើយគេមិនឲ្យទេពីព្រោះថាកែនយោបាយកាច់ណាស់កុំថានៅស្រុកខ្មែរមានថាកែធំស្រុកអាមេរិកនេះណាថាកែធំធំណាស់គេមិនចូលចិត្តយើងខ្ទេចលើខ្ញុំប្រាប់ខ្ញុំហោះនៅអាមេរិកមិនភ្លើអូអាមេរិកកាំងស្រុកសេរីធ្វើអីក៏បានមែនទេធ្វើអីក៏បានតែកន្លែងណាដែលវាអត់ប៉ះពាល់គេប៉ះពាល់គេចេតខ្ញុំប្រាប់យូនវាថាចេតហើយចេតហើយនឹងណាគ្មានណាជឿថាយើងនឹងងាប់ដោយសាររឿងយោបាយទេពីព្រោះគេមានកលល្បិចគេខ្ពស់ណាស់ដើម្បីបំផ្លាញមនុស្សនឹងឲ្យយល់ខ្ញុំចង់និយាយនឹងឲ្យខ្មែរយល់ដល់ខ្មែរយល់ច្រើនតែខ្មែរចេះរស់ចឹងខ្ញុំនិយាយជាខ្មែរជូនជាសេណារីយ៉ូទេណាជានេះឥឡូវហ្នឹងបងប្អូនដឹងក្នុងប្រមាណ3-4សប្តាហ៍កន្លងទៅនេះអាការស៊ើបអង្កេតលើលោកត្រំស្ដីអំពីការខົບខិតជាមួយរុស្ស៊ីអត់មានអាឆ្កែណានិយាយទេ
នៅលើទំព័រសារព័ត៌មាននិងមេឌីយ៉ាអាមេរិកគ្មានកូនមីឆ្កែណាមកយល់ហ្នឹងមកនិយាយមិនបានជា3 4សប្តាហ៍ហ្នឹងគ្មានកូនមីឆ្កែណាខ្ញុំនិយាយអាក្រក់គ្មានអាឆ្កែណាអានរុណាយករឿងហ្នឹងមកនិយាយទេមិនបានអត់យកមកនិយាយពីព្រោះគេរកសមរភូមិមួយបេក្ខជនមហាអង្គចៅក្រមតុលាការកំពូលខាវណាសគេកំពុងតែគេបានបំផ្លាញពេលគេបានចំណាយពេល3 4សប្តាហ៍ដើម្បីបំផ្លាញបេក្ខជនដែលឡើងធ្វើជាអង្គមហាចៅក្រមនៅក្នុងតុលាការកំពូលឈ្មោះលោក Brett Kavanaugh ណាណាមិនបានជាគេយកអានឹងមកសុភ័ក្រយល់ទេមិនបានជាពួកដែលប្រឆាំងទាំងអស់នាំគ្នាបើករណសេវាយកំទេចបេក្ខជនអង្គមហាចៅក្រមតុលាការកំពូលពីព្រោះចៃដន្នអីនៅក្នុងអាណត្តិលោកត្រមចៃដន្នអីនៅក្នុងអាណត្តិលោកត្រមណាអាអង្គមហាចៅក្រមហ្នឹងវារត្រែតអញ្ចឹងវាបានដៃដល់អាណត្តិលោកត្រមហ្នឹងអាចរៀបចំតម្លើងពួកអង្គមហាចៅក្រមថ្មីដូច្នេះតួអង្គបេក្ខជនលោក Brett Kavanaugh ណា Brett Kavanaugh ហ្នឹងគឺជាតួអង្គមួយដែលធ្វើឲ្យតុល្យការនៃតុលាការកំពូលវាផ្អៀងហើយតុលាការកំពូលអង្គមហាចៅក្រមតឡើងទៅធ្វើជាអង្គមហាចៅក្រមនៅមួយជីវិតណាលុះត្រាតែលាលែងតែមិនលាលែងចេញពីតំណែងឬក៏មិនចូលនិវត្តន៍ទេបើនៅអង្គុយហ្នឹងអង្គុយអស់មួយជីវិតអញ្ចឹងគឺជាទម្ងន់មួយនៅក្នុងតុលាការកំពូលដែលវាអាចផ្អៀងនយោបាយចឹងហើយបានពួកអ្នកប្រឆាំងរបស់លោកត្រមទាំងអស់ហ្នឹងវាបានដកសមរភូមិវាចេញទាំងអស់ចំណាយពេល3 4សប្តាហ៍ដើម្បីវាយបេក្ខជនអង្គមហាចៅក្រមបានជា3 4សប្តាហ៍ហ្នឹងគ្មានអាឆ្កែមានឆ្កែណានិយាយពីរឿងអាដូណាល់អាអីអាត្រមជាមួយនឹងអារុស្ស៊ីអីគប់គិតនេះអត់មានអាណានិយាយគ្មានអានរក់ណាមកនិយាយគឺយកគ្នាមកព្រួតគ្នាវាយអាអង្គមហាចៅក្រមហ្នឹងអាបេក្ខជនអង្គមហាចៅក្រមអា Brett Kavanaugh ណាណាយើងគិតមើលអានឹងហើយជាផោះតាងថានយោបាយកាលណាគេចង់បំផ្លាញអ្នកណាគេបើករណសេវាយខ្ទេចហើយកាលណាវាឈានទៅដល់ចំណុចហ្នឹងអានឹងលទ្ធិប្រជាធិបតេយ្យដេកពេតហើយបងប្អូនយល់ទេសំបីតាអាមេរិកកាំងកសាងលទ្ធិប្រជាធិបតេយ្យរាប់រយឆ្នាំហើយនឹងក៏ដេកពេតដែរអញ្ចឹងអាប្រជាធិបតេយ្យវាអញ្ចឹងប្រជាធិបតេយ្យវាអត់ដែលមានស្ថិរភាពរហូតទេវាជាការតស៊ូបងប្អូនហើយដល់ប្រជាជនខ្មែរគិតថាលទ្ធិវិតៃគឺជាឆាត់មួយណាមានប្រជាជនខ្មែរគិតថាប្រជាធិបតេយ្យគឺជារបបភោរផង់មួយដែលគ្រប់គ្រងប្រទេសខុសហើយប្រជាធិបតេយ្យគឺជាការតស៊ូប្រជាធិបតេយ្យល្អបានមកពីការតស៊ូប្រជាធិបតេយ្យអាលីក៏បានមកពីការតស៊ូសង្គមតស៊ូអញ្ចឹងណាមិនដេកអញ្ចឹងឲ្យគេដឹកទេយល់ទេបងប្អូនយល់ទេណាប្រហែលសប្តាហ៍ហ្នឹងគ្មានអាណាមួយនិយាយពីរឿងអាត្រមនឹងរុស្ស៊ីទេគេវាយតាអាប្រេតណាខាវណាសហ្នឹងវាយអាឯងវាយរហូតដល់អនុយមហ៎យើងគិតមើលណាណាគេឡើងមកចោតរហូតដល់ហើយដឹងទេបើបេក្ខជនអង្គមហាចៅក្រមនឹងដួលណា
ចៅក្រមឈ្មោះ Brett Kavanaugh ហ្នឹងជីវិតការងារវាអាលាយទៅជាផេះទេពោះអីពេលពោះវាយខ្លាំងណាស់យើងគិតមើលមើលណាដល់ឥឡូវហ្នឹងគេបោះឆ្នោតជាប់អង្គមហាចៅក្រមហើយវាមិនសុខចិត្តទៀតវាត្រូវដឹងតទៅទៀតដើម្បីបំផ្លាញចោលពីព្រោះវាជាតុល្យកម្មនយោបាយតងនឹងហើយដែលខ្ញុំនិយាយថាប្រទេសអាមេរិកនេះវាបាត់បង់វាបាត់បង់នៃការយោគយល់ហើយលទ្ធិប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកនេះចូលដីពេលដែរបងប្អូនណាចឹងណាអញ្ចឹងហើយបានពួកស្បែកសនៅស្រុកអាមេរិកនេះអ្នកខាងស្ដាំគេប្រមូលទិញកំភ្លើងសពថ្ងៃកំភ្លើងដាច់ណាស់បងប្អូនទៅសួរស្ថិតិហាងកំភ្លើងទៅខ្ញុំព្រួយចិត្តណាស់វាមិនងាយកើតបញ្ហាទេប៉ុន្តែខ្ញុំព្រួយចិត្តណាស់បងប្អូនហើយខ្ញុំប្រាប់មកខាងចង់បំផ្លាញស្រុកអាមេរិកនេះឲ្យជនជាតិភាគតិចកាន់កាប់ខ្ញុំបាទអើខ្ញុំជឿថាវាមិនងាយទេណាវាមិនងាយកើតឡើងទេពីព្រោះនៅស្រុកអាមេរិកវាមានអ្នកប្រាជ្ញច្រើនវាមានអ្នកចូលចិត្តសង្គមច្រើនហើយស្រុកអាមេរិកនេះវាទ្រទ្រង់ដោយបុណ្យបារមីបាទនិយាយជាលោកធម៌ណាវាទទួលគ្រប់គ្រងដោយបុណ្យបារមីពីព្រោះមនុស្សវាឧទាហរណ៍ដល់ខ្ញុំនេះចាត់ទុកថាជាល្អងធូលីមួយទេរបស់សហរដ្ឋអាមេរិកប្រជាជនអាមេរិកវាមានមនុស្សដែលគេយកចាត់ទុកដាក់ក្នុងសង្គមជាតិគេប៉ុន្តែខ្លាចវាឆ្លោះឆ្លួយបើឆ្លោះឆ្លួយហ៎ខ្ញុំសុខចិត្តទៅនៅជាមួយពួកស្បែកសលបលអអក្រក់ល្អយ៉ាងណាខ្ញុំនៅជាមួយពួកស្បែកសពេលពួកខ្ញុំអត់ជឿថាជនជាតិភាគតិចអាចគ្រប់គ្រងខ្លួនឯងបានទេខ្ញុំអត់ជឿទេប្រទេសមួយមួយគេកសាងគេមានស្ថាបនិករបស់គេហើយយើងអ្នកចំណូលថ្មីណាយើងអ្នកចំណូលថ្មីយើងទៅវាយបំផ្លាញស្ថាប័នគេចោលហើយយើងគ្រប់គ្រងយើងថាយើងគ្រប់គ្រងអាហ្នឹងលាយស្រុកហ៎ណាដូចនៅស្រុកបារាំងអស់លោកនៅស្រុកបារាំងក៏ជ្រាបដែរមិននិយាយអីច្រើននេះនិយាយតែប៉ារីហ្នឹងឯងទីក្រុងប៉ារីវាមានអាឋានរុះអញ្ឋានសួគ៌មិនចឹងទិដ្ឋភាពដែលលោកអ្នកនៅប៉ារីជួបប្រទេសស្មើនឹងក្រុងឈីកាហ្គោក្រុងឈីកាហ្គោខាងត្បូងហើយនិងខាងជើងមួយខាងជាឋានរុះមួយខាងជាឋានសួគ៌អស់លោកនៅស្រុកបារាំងនៅម៉ាក់សៃអស់លោកដឹងហើយម៉ាក់សៃមានអាកជេឋានសួគ៌ហើយនិងកជេឋាននរកមិនចឹងអស់លោកនៅអាមេរិកក៏អស់លោកដឹងដែរក្រុងហ្វីឡាដែលហ្វៀអស់លោកណាដែលនៅ30ឆ្នាំនៅស្រុកអាមេរិកនៅហ្វីឡាដែលហ្វៀអស់លោកដឹងដែរការជ្រើសរើសការរស់នៅសំខាន់ណាស់សម្រាប់ជីវិតយើងណាលោកអ្នកត្រូវដឹង
ហើយលោកអ្នកនៅស្រុកប្រាំងក៏ដឹងដែរថាអា socialism regime របស់ប្រាំងវាបង្កើតបានបញ្ហាដែលលោកអ្នកកំពុងជួបនៅប៉ារីនៅម៉ាក់សៃណាខ្ញុំអត់ជឿនយោបាយឆ្វេងទេលោកអ្នកវាយងាប់ក៏មិនជឿដែរដូច្នេះអនាគតនៃការរស់នៅខ្ញុំរស់នៅជាមួយប្រព័ន្ធស្ដាំប្រព័ន្ធឆ្វេងវាស្រួលណាស់សុំលុយស្ដាច់ស៊ីបានណាសុំជំនួយនេះសុំជំនួយនោះរដ្ឋធានារដ្ឋគ្រប់គ្រងរដ្ឋចុះតម្លៃឲ្យតែចុងបញ្ចប់សេដ្ឋកិច្ចអលំណាលោកអ្នកដូចឧទាហរណ៍សប្តាហ៍ថ្ងៃគំនិតសង្គមសេដ្ឋកិច្ចរបស់លោកហ៊ុនសែនចំពោះប្រទេសកម្ពុជាគឺគេហៅថាគំនិតឆ្វេងខ្ញុំមិនថាអាក្រក់ទេតែវានឹងដួលអត់អាចគ្រប់គ្រងបានទេដួលវាសบายបានតែបន្តិចមុនដំបូងឯដល់ក្រោយមកវាដួលបងប្អូននៅបារាំងវាដួលដោយសារអីបារាំងល្អជាងគេរឿងការពារសិទ្ធិសេរីភាពជាពិសេសអ្នកធ្វើការអីមិនងាយដេញចោលអីតាមដូចអាមេរិកទេប៉ុន្តែរបបបារាំងឈានចូលដល់ more socialistic គឺមានន័យថារបបរស់នៅបារាំងចូលទៅដល់ការគ្រប់គ្រងនិងឧបត្ថម្ភដោយរដ្ឋរហូតដល់ប្រជាជនបារាំងមួយចំនួនលែងគិតអំពីវិស័យសេដ្ឋសាស្ត្រវិស័យសេដ្ឋសាស្ត្ររដ្ឋអត់មានអីមកជួយយើងបានរហូតទេនៅពេលដែលរដ្ឋមិនអាចតម្លើងពន្ធដារហើយរដ្ឋក៏មិនអាចទៅរកពន្ធដារណាបានទេបើសិនណាជាប្រជាជននឹងស៊ីលុយស្ដាច់មានន័យថាទទួលការឧបត្ថម្ភពីរដ្ឋបន្តមកទៀតទំហុយភាពនៃអ្នកដែលមានការធ្វើកាលណាវាអត់មានការធ្វើប្រជាជនមួយចំនួនទទួលប្រាក់ឧបត្ថម្ភទទួលកម្មវិធីឧបត្ថម្ភពីរដ្ឋអត់ធ្វើការគឺអត់បង់ពន្ធអត់បង់ពន្ធរដ្ឋខ្វះប្រាក់ចំណូលដល់រដ្ឋខ្វះប្រាក់ចំណូលរដ្ឋមានលុយឯណាមកឧបត្ថម្ភយើងអញ្ចឹងរដ្ឋធ្វើការឧបត្ថម្ភតាមរបៀបពីរយ៉ាងគឺរដ្ឋអនុញ្ញាតឲ្យភូមិឋានយើងបែកចែងជាពីរភូមិឋានឋានសួគ៌ហើយនិងភូមិឋានឋាននរកអញ្ចឹងហើយបានជាពួកនៅតាមអាណាខេត្តនៅតាមក្រុងរបស់សាធារណរដ្ឋបារាំងវាធ្លាក់ទៅជាការបែងចែកពីរយ៉ាងមួយគឺឋាននរកមួយទៅកាលឋានសួគ៌តែពីមួយថ្ងៃទៅមួយថ្ងៃអាឋាននរកវាចេះតែរីកចម្រើនឡើងហើយអាឋានសួគ៌វាចេះតែផុយពុកទៅនេះគឺជានយោបាយ socialist ដែលសហរដ្ឋអាមេរិកនេះគេចង់ធ្វើអញ្ចឹងដែរអញ្ចឹងដើម្បីគេសម្រេចទិសដៅរបស់គេក្នុងការកាន់កាប់សហរដ្ឋអាមេរិកតាមរបៀបនឹងគេត្រូវយកជនអន្តោប្រវេសន៍ហើយនឹងជនភៀសតិចនឹងជាមូលដ្ឋានអំណាចខ្ញុំបានជម្រាបហើយកាលពី3-4ឆ្នាំមុនគេបុកខ្ញុំពីក្រោយ នៅពេលឡានរបស់ខ្ញុំចតភ្លើងក្រហមគេបើកមកបុកពីក្រោយហើយខ្ញុំចុះពីឡានបិះគេបុកងាប់ទៀតមិនបានជាមានមនុស្សបើកឡានអត់មានបាន
បើកបរហើយអត់ចេះបើកឡានមកបុកខ្ញុំពីក្រោយហិចបើពេលហ្នឹងបើគ្រោះថ្នាក់វិញបុកខ្ញុំងាប់ទៀតដោយសារនយោបាយឆ្វេងនយោបាយឆ្វេងនៅតំបន់ខ្ញុំអ្នកនយោបាយហាមប៉ូលីសមិនអោយឆែកកាតដូច្នេះជនអន្តោប្រវេសន៍ដែលអត់មានច្បាប់ទម្លាប់ត្រឹមត្រូវហ៊ានបើកបររថយន្តដោយអត់មានក្តារស្នាមដល់ពេលបុកគេហើយរត់ការដែលមានជនអន្តោប្រវេសន៍ខុសច្បាប់ហើយប្រព្រឹត្តនៅអំពើអស់ហ្នឹងយូរយូរទៅអសុរងឡាននៅតឡើងថ្លៃហើយមនុស្សស្លូតត្រង់ដូចខ្ញុំគោរពច្បាប់មានគ្រោះថ្នាក់ពេលរាត្រីយប់អង្ឹតអីធ្វើដំណើរទៅណាមកណាភ្លើងស្តុបក្ហមអីជួនកាលជន់តោវេះដែលខុសច្បាប់ហ៊ានបើកអត់ឈប់បើការព្រឹត្តអំពើអនាចារអត់គោរពច្បាប់នឹងវាកើនឡើងវានឹងធ្វើឲ្យមានគ្រោះថ្នាក់ចរាចរណ៍វាងាប់ដល់អ្នកស្លូតត្រង់ដូចខ្ញុំនយោបាយឆ្វេងគេចង់បានពួកហ្នឹងមកគ្រប់គ្រងគេពេលព្រោះនៅពេលដែលគេអត់ឈ្នះគេឲ្យពួកហ្នឹងធ្វើជាជនអនាធិបតេយ្យអញ្ចឹងហើយបានសប្តាហ៍ថ្ងៃនៅសហរដ្ឋអាមេរិកនេះបាតកម្មញឹកញយដោយស្រុកបារាំងអញ្ចឹងស្រុកបារាំងគេធ្វើបាតកម្មតាមរយៈក្រមពួកនៅស្រុកអាមេរិកនេះអ្នកនយោបាយឆ្វេងជួលមនុស្សធ្វើបាតកម្មណាណាបូរីខ្ញុំទុកពេលឲ្យ5នាទីបើមិនចឹងខ្ញុំដេញចាញ់ពីពោះឯងប្រហើនណាឯងអត់ចេះស្ដាប់ខ្ញុំនិយាយហើយឯងអត់មានកម្មពៀរមួយខ្ញុំទេពីពោះកុសលផលបុណ្យឯងកសាងមកជាមនុស្សអវិជ្ជាជាសត្វនរកឯងគិតមើលតើខ្ញុំមាននិយាយប៉ះម៉ែឪឯងឬផលប្រយោជន៍ឯងកប៉ៅឯងទេខ្ញុំនិយាយនេះឲ្យបានចេះទាំងអស់គ្នាចុះម៉េចបានជាកម្ពូចឯងឈាមឯងថោកដល់ប៉ុណ្ណឹងណាបូរី5នាទីបើក្មួយឯងមិនចេះទេខ្ញុំដេញក្មួយឯងចាញ់សំនាងណាស់នៅស្រុកខ្មែរមានហ៊ុនសែនមួយដែលក្មួយឯងអាចទីពឹងបានបើក្មួយឯងនៅអធិយាប័ត្រហ្នឹងពួកឋានានុក្រមនៅក្នុងស្រុកខ្មែរគេងាយនឹងធាក់ក្បាលក្មួយឯងអញ្ចឹងខ្ញុំដឹងថាជីវិតក្មួយឯងអត់មានធូរធារទៅថ្ងៃមុខទេគឺរស់នៅបានធ្វើដោយសត្វអញ្ចឹងខ្ញុំអណិតទៅខ្ញុំខំនិយាយយល់នៅក្មួយ5នាទីបើមិនស្ដាប់ប្រហើនខ្ញុំដេញចាញ់នៅស្រុកនេះបងប្អូនចាប់ផ្ដើមមកច្រើនឡើងច្រើនឡើងគេជួលមនុស្សធ្វើបាតកម្មបងប្អូនគេជួលមនុស្សធ្វើបាតកម្មគេជួលឡានសម្រាប់ដឹកបាតកោហើយគេជួលមនុស្សបង្កើតសភាពការនៅស្រុកអាមេរិកហ្នឹងបងប្អូនអញ្ចឹងហើយបានជាហេតុការនៅប្រទេសកម្ពុជាខ្ញុំអត់ពិបាកយល់ទេខាងគណៈបក CPP គេមានក្រមសភាពការគេឥឡូវហ្នឹងគេយកក្រមហ្នឹងមកធ្វើការនៅស្រុកក្រៅទៀតតែខាងគណៈបកប្រឆាំងដូចគ្នាណានៅសពខ្មែរឯនោះមានសពគ្រប់ហើយមានក្មេងវត្តមានសមាជិកយុវជន
មានអីមានអីទាំងអស់របស់អស់ហ្នឹងសិតតាជាសមាសភាពសភាពការណាខាងគណៈបពឆាំងក៏ដូចគ្នាមានក្រមបកាសភាពការមានអីដូចគ្នាបន្ទាប់មកទៀតនៅក្នុងប្រទេសកម្ពុជាខាងសង្គមស៊ីវិលក៏មានសង្គមស៊ីវិលមួយចំនួនជួលមនុស្សមិនមែនជួលជាក្របខណ្ឌទេតែជួលជាអង់គ្លេសថា tip ណាដើម្បីឲ្យវាមានសកម្មភាពអានឹងហើយដែលសង្គមយើងកំពុងតែជួបប្រទះនៅអាមេរិកនេះដូចគ្នាគេជួលបាតកោគេជួលអ្នកវាយគេជួលអ្នកវាយហាងទំនិញគេជួលអ្នកទៅឈរចាំនៅក្នុងអាគាររដ្ឋដើម្បីស្រែកលូឡារហូតដល់គេជួលមនុស្សឲ្យទៅថតឬក៏ទៅធ្វើពុតជាដួលអីសពគ្រប់បានជាខ្ញុំជំរាបថាសង្គមកាលណាយើងអត់យកយល់គ្នាហើយយើងពឹតទៅប្រយោជន៍ឈ្នះអាប្រជាធិបតេយ្យនេះវាងាប់បាត់សង្គមខ្មែរអត់មានប្រជាធិបតេយ្យទេពីព្រោះគ្រប់ក្រុមទាំងអស់សិតតែមានសមាជិកភាពលើប្រព័ន្ធ Facebook ខ្ញុំខំប្រឹងនិយាយឲ្យសពគ្នាខ្ញុំខំប្រឹងប្របួលធ្វើការមានចាំទេក្រោយពីមានបញ្ហានយោបាយចាប់ពីខែកញ្ញាឆ្នាំ2017មកខ្ញុំប្របួលធ្វើការគេអត់ទេរហូតដល់គេបោះសម្ដីឲ្យខ្ញុំគេថាអាណាទៅស្ដាប់ James សពឯងគេមានបាក់មានកងមានក្រុមគេមានរចនាសម្ព័ន្ធគេសពគេមានតែការស្ដាប់អាចង្កួតឯងទេខ្ញុំអត់ខឹងទេតែខ្ញុំឆ្វេងយល់ថាអតាមពិតគេអត់មានចង់កសាងប្រជាធិបតេយ្យគេអត់មានចង់កសាងសង្គមស៊ីវិលទេមុខនេតិគេកំពុងតែបោកប្រាស់សភាពការបានជាមួយឆ្នាំជាងនេះខ្មែរយើងរងទុក្ខវេទនាទាំងអស់គ្នាទាំងអ្នកនៅក្នុងស្រុកទាំងអ្នកនៅក្រៅស្រុកណាអញ្ចឹងហើយបានមានកូនក្មួយមកដល់ជេអញ្ចឹងមកពីអីកូនក្មួយអត់យល់